ចាំបងវ៉ារំលោកអ្នកមកទទួលជ្រាបព័ត៌មានសេដ្ឋកិច្ចអន្តរជាតិវិញម្ដងដែលតកតឹងទៅនឹងប្រទេសម៉ាឡេស៊ីបានដំឡើងតម្លៃប្រេងឥន្ធនៈចាត់ដើម្បីកាត់បន្ថយអនុភាពថវិការបស់រដ្ឋាភិបាល ចាំមេដឹកនាំរបស់ប្រទេសម៉ាឡេស៊ីបានដំឡើងថ្លៃប្រេងឥន្ធនៈជាលើកដំបូងចារបស់ខ្លួនគិតចាប់តាំងពីឆ្នាំ2010កន្លងមកដោយការអនុវត្តតាមប្រទេស ជិតខាងរបស់ខ្លួនចាគឺប្រទេសឥណ្ឌូនេស៊ីនៅក្នុងការកាត់បន្ថយឧបត្ថម្ភធនដែលបានបង្កើនថវិការបស់រដ្ឋាភិបាលនិងគម្រាមកំហែងដល់ទំនុកចិត្តវិនិយោគិនចាប់ប្រេងសាំងប្រភេទ OON កៅសិបប្រាំបានកើនឡើង20សេនដល់20.2បៀសដល់រីងហ្គីតដែល ប៉ុន្តែបន្ទាប់ពីលោកនាយករដ្ឋមន្ត្រីណាជីបរ៉ាហ្សាក់ចាប់បានប្រកាសពីការផ្លាស់ប្តូរគោលនយោបាយជាតិស្ដីអំពីការជួយទ្រទ្រង់ថវិកាជាតិហើយលោកណាជីបរ៉ាហ្សាក់បានបន្តឲ្យដឹងទៀតថាតម្លៃប្រេងម៉ាស៊ូតត្រូវបានដំឡើង20សេនដល់2រីងហ្គីតក្នុងមួយលីត្រហើយចំពោះការដំឡើងថ្លៃប្រេងនេះដែរគឺនឹងជួយដល់រដ្ឋាភិបាលម៉ាឡេស៊ីឲ្យសន្សំសំចៃថវិកាបានប្រមាណ1.1លានរីងហ្គីតនៅឆ្នាំ2013នេះ ចរឡាយក្រុមហ៊ុនអាកាសចររីយ៉ានអែរទទួលបានអតិថិជន5%នៅក្នុងតំបន់អឺរ៉ុបក្រុមហ៊ុនអាកាសចររបស់ប្រទេសក្រុមហ៊ុនអាកាសចររបស់ចក្រភពអង់គ្លេសរីយ៉ានអែរបានទទួលអតិថិជន5%នៅតាមបណ្ដាប្រទេសក្នុងតំបន់អឺរ៉ុបក្នុងអំឡុងពេលជាង8ខែនៃឆ្នាំ2013ការពង្រីកទីផ្សារឲ្យទូលំទូលាយនិងការតាក់ទងអតិថិជន ឲ្យកាន់តែមានចំនួនច្រើននឹងឆាប់រហ័សបែបនេះគឺដោយសារតែក្រុមហ៊ុននេះមានសេវាកម្មល្អនិងទទួលយកតម្លៃសេវាថោកជាងគេចំណែកឯប្រាក់ចំណូលរបស់ក្រុមហ៊ុន ក្រុមហ៊ុនអាកាសចររីយ៉ានអែរមានបញ្ហាខ្លះដែរទាក់ទងទៅនឹងរឿងអាស្រូវនៃការដឹកជញ្ជូនភ្ញៀវដោយមិនគោរពតាមនិយមអន្តរជាតិនិងការបង្ខូចតម្លៃនៃការដឹកជញ្ជូនតាមផ្លូវអាកាសចរឡាយអ្នកវិភាគសេដ្ឋកិច្ចរបស់ប្រទេសសិង្ហបុរីបានប្រួយបារម្ភអំពីការដួលរលំ ចំណីសេដ្ឋកិច្ចសកលសាជាថ្មីដោយសារតែសង្គ្រាមនៅជុំវិញពិភពលោកចាក់ក្នុងនោះអ្នកវិភាគសេដ្ឋកិច្ចដ៏ល្បីល្បាញរបស់ប្រទេសសិង្ហបុរីគឺលោកជីមរ៉ូជឺបានបង្ហាញនៃការព្រួយបារម្ភយ៉ាងខ្លាំងចំពោះស្ថានភាពសេដ្ឋកិច្ចសកលដែលកំពុងតែទទួលរងគ្រោះយ៉ាងធ្ងន់ធ្ងរដោយសារតែការពង្រីកសង្គ្រាមរបស់សហរដ្ឋអាមេរិក លោកបានដឹងថាស្ថានភាពសេដ្ឋកិច្ចសកលគឺអាចនឹងដួលដំដងសារជាថ្មីម្ដងទៀតបើសិនជាសហរដ្ឋអាមេរិកនិងបណ្ដាប្រទេសដែលជាសម្ព័ន្ធមិត្តនៅតែព្យាយាមពង្រីកសង្គ្រាមកាន់តែច្រើនឡើងថែមទៀតនៅជុំវិញពិភពលោកនោះលោកជីមរ៉ូជឺបានបន្ថែមម្ដងថានៅចុងត្រីមាសទី3ឆ្នាំ2013តម្លៃប្រេងឥន្ធនៈនៅជុំវិញពិភពលោកបានចាប់ផ្ដើមឡើងថ្លៃភ្លាមៗក្រោយពីសហរដ្ឋអាមេរិកបានគម្រាមវិប្រហារដោយកងកម្លាំងយោធាទៅលើប